460គីឡូក្រាមមានសន្តានាអ្នកគុំស្វាយជេគុំអេកូស្រុកគុំអេកស៊ីលីទីក្រុមគុំបានចំនួន98ដងឈ្នះ63ចាញ់30ស្មើ5ក្រុមគុំបានបច្ចេកទេសរបស់គេចំនួន19ដងក្រុមចុងក្រោយជាមួយនឹងកីឡាករថៃលទ្ធផលចាញ់មតុថ្វាយពុទ្រូតាមរបៀបមន្ត្រីសម្ដេចរដ្ឋគ្រូបង្ហាត់គឺលោកសេកឹមសរអន្តរក្លឹបអង្គរមានជ័យយុទ្ធភូមិភាគទី4ខេត្តសៀមរាបរីឯកីឡាករមុំគុំភីមអ្នកលេងភ្លើងលោកខំគឺគេមានអាយុ23ឆ្នាំកំពុងមាន76ទម្ងន់60គីឡូក្រាមដូចគ្នាគេមានសម្ដាននៅគុំស្ដីស្ទឹកគុំតឡុកស្រុកភូមិស្រីខេត្តបាត់ដំបងក្រុមគុំបានចំនួន100ដងឈ្នះ72ចាញ់24ស្មើ4ក្រុមគុំគុំបានបច្ចេកទេសរបស់គេចំនួន18ដងក្រុមចំណាយជាមួយនឹងកីឡាករសូមទស្សនាលទ្ធផលឈ្នះគ្រប់ទូហើយគុំគុំតាមរបៀបមន្ត្រីសម្ដេចរដ្ឋក្រុមខាត់គឺលោកសុខវិជ័យថាត់នៅក្លឹបលក្ខមួយកីឡាខេត្តពោធិ៍សាត់នៃសមាគមកីឡាប្រដាល់ក្រសួងកីឡាវិជាព្រះបាទទូតសេនាធិការទីពជាប្រវត្តិរបស់សហការដែលបានជំរុញជួយសម្រាប់ការប្រគួត